ចឹងនៅពេលដែលយើងលេង Minecraft ប្រហែលជាយើងជួបនៅបញ្ហាផ្សេងៗដែលយើងអាចដោះស្រាយបានទេហើយបញ្ហាទាំងអស់ហ្នឹងគឺកើតចេញមកពី setting របស់យើងដឹងហើយតែកើតចេញមកពីហ្នឹងប៉ុន្តែយើងដឹងថាសេរីឡើយណាហើយថ្ងៃហ្នឹងយើងនឹងមកប្រាប់អំពី setting មួយចំនួនដែលអ្នកលេង Minecraft គួរតែដឹងដោយសារតែវាអាចជំនួយក្នុងការលេងរបស់យើងបានហើយចំពោះអ្នក PVP ទៀតគឺវាកាន់តែអែមបន្ថែមទៀតហើយមុននឹងចូលដល់ក្នុង setting របស់យើងហើយអ្នកលេងកុំភ្លេចចុច like នៅលើវីដេអូនេះមួយផងហើយបើសិនមកអ្នកលេងមាននៅចម្ងល់ផ្សេងៗទៀតកុំភ្លេច comment នៅតាមលើហើយបញ្ហាទី1ដែលយើងតែជួបនោះគឺយើងហត់នឿយនឹងការចុច string នៅពេលដែលយើងចុច string អ្នកនេះប្រហែលជាដឹងហើយនៅ Minecraft យើងត្រូវតែចុច W 2 ដងអញ្ចឹងវាត្រូវចំណាយពេលយើងឬចុកដៃមែនទែនអញ្ចឹងនៅពេលដែលគេពងដេញវាយអីយើងប្រហែលជាហត់រួចទេហើយរបៀបក្នុងការត្រេរបស់វានោះគឺអ្នកនេះគ្រាន់តែចូលទៅ setting ចូលទៅ option ហើយចូលទៅ control មកយើងនឹងឃើញជាមួយនឹង spring នេះហើយយើងគ្រាន់តែ change វាពី whole ទៅ toggle មកប៉ុណ្ណឹងហើយតែអ្នកនេះកុំភ្លេចចូលទៅមើល keybind ផងដើម្បីបើកវាដំណើរការបាន keybind ខ្ញុំគឺ left control ឬ control ខាងឆ្វេងហ្នឹងអញ្ចឹងគ្រាន់តែខ្ញុំចុច control ខាងឆ្វេងមកវានឹង load កន្លែងនេះប្រាប់ថា spring ทิ้งហើយអញ្ចឹងនៅពេលខ្ញុំចុច W មួយទៅវា spring auto ហើយបញ្ហាទី2ដែលយើងមួម៉ៅមែនទែននោះគឺនៅពេលដែលយើង spring FOV របស់យើងវាផ្លាស់ប្ដូរទៅកាន់តែខ្លាំងជាងមុនគឺវាធ្វើឲ្យយើងវិលមុខដូចជាក្បាលមែនទែននៅពេលដែលយើងចុចរហូតហ្នឹងទៅវាពិបាកក្នុងការលេងរបស់យើងអញ្ចឹងរបៀបក្នុងការបិទរបស់វាអ្នកនេះគ្រាន់តែចូលទៅ setting option ហើយនឹង accessibility setting នេះនៅពេលដែលយើងចូលមកដល់ហ្នឹងហើយយើងនឹងឃើញជាមួយនឹងកន្លែងមួយគឺ for effect នេះអញ្ចឹងយើងក៏ទៅអូវាបិទចោលអស់មក spring របស់យើងនឹងលែងមាន fall ទាញយ៉ាងញ៉ៃទៀតហើយរបៀបធ្វើរបស់វាមានប៉ុណ្ណឹងហើយបញ្ហាមួយទៀតគឺជាបញ្ហាដែលគ្នាយើងមួយចំនួនតែងតែចង់បិទវាគឺនៅពេលដែលយើងបានទទួលជាមួយនឹង damage អីផ្សេងទៅកាមេរ៉ារបស់យើងនឹង sharp ខ្លាំងមែនទែនគឺយើងធ្វើឲ្យយើងពិបាកក្នុងការលេងចំពោះអ្នក PVP ទៀតគឺវាយគ្នាកើតមកអញ្ចឹងរបៀបក្នុងការបិទរបស់វាគឺស្តៀងទៅនឹងការបិទ FOV avoid ដែរយើងគ្រាន់តែចូលទៅ setting option accessibility setting ហ្នឹងហើយយើងនឹងឃើញជាមួយនឹង damage tail ហ្នឹងហើយយើងអូវាបិទចោលទាំងអស់មកតែប៉ុណ្្នឹងយើងអាចប្រើវាបានហើយ asset ធីងហ្នឹងកាលមុនគឺអត់មានទេតែឥឡូវ Minecraft វាទើបតែតម្លាក់មកជាយើងអាចប្រើបានហើយបើចាំទៅ download អីផ្សេងទៀតដើម្បីប្រើហើយនៅក្នុង client អីផ្សេងទៀតដូចជា Feather Luna ហ្នឹងគេបិទអាហ្នឹងឲ្យយើង auto ហើយយើងមិនបាច់ចាំទៅហត់អីទេហើយ setting ដែលខ្ញុំបានរកមកទាំងអស់ហ្នឹងគឺជា setting ដែលខ្ញុំតែងតែបិទរហូតដោយសារតែវាជួយខ្ញុំច្រើនមែនទែនហើយខ្ញុំក៏ចង់ចែកម្លែកទៅគ្នាយើងទៅហើយនៅមាន setting មួយចំនួនទៀតបើអ្នកគ្នាអត់ដឹងថារបៀបក្នុងការបិទវានឹងអាចមែនដល់ download នេះបានដើម្បីឲ្យខ្ញុំជួយដល់ save time ទៀតហើយ setting ទាំងអស់ហ្នឹងគឺវាមិនមែន setting ក្នុងការ performance frame របស់យើងឯងឬ performance game របស់យើងឲ្យកាន់តែខ្លាំងឯងវាគ្រាន់តែជួយឲ្យយើងលេងស្រួលជាងមុនប៉ុណ្ណោះអញ្ចឹងបើសិនមកអ្នកគ្នាចង់បានវីដេអូរបៀបក្នុងការ performance frame comment នៅតាម below ដែលខ្ញុំប្រាប់អញ្ចឹងអរគុណវីដេអូនេះមានប៉ុណ្ណឹងជួបនៅវីដេអូក្រោយបាយ